ការដំឡើងប្រាក់ឈ្នួលជូនដល់ភិក្ខុកម្មករនិងនិយោជកហើយនៅក្នុងនោះផងដែរយើងមិនទាន់ដឹងអំពីតួលេខនៅឡើយនោះទេក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមានៅថ្ងៃទី15ខែសីហាឆ្នាំ2022នេះបានបើកកិច្ចប្រជុំលើកទី1ដើម្បីពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើររួមទាំងកាបូបសម្រាប់ឆ្នាំ2023បន្តពីចប់កិច្ចប្រជុំនេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានចេញសេចក្តីថ្លែងការណ៍មួយបង្ហាញនូវលទ្ធផលដូចខាងក្រោម1បានធ្វើបទបង្ហាញអំពីស្ថិតិសំខាន់សំខាន់សម្រាប់ភីគីពាក់ព័ន្ធធ្វើជាមូលដ្ឋាននៅក្នុងការប្រើប្រាស់លក្ខណៈវិនិច្ឆ័យទាំង7ដែលជាធាតុចូលដល់សំខាន់ក្នុងការចរចាប្រាក់ឈ្នួលអបបរមាផ្នែកវិញ្ញាណភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់ឆ្នាំ2023ពីបានស្ដាប់គោលចំហពីតំណាងភាគីនីមួយៗទៅលើបំរែបំរួលលក្ខណៈវិនិច្ឆ័យបែបសង្គមស្ថានភាពគ្រួសារអត្រាអតិផរណានិងការចំណាយក្នុងការរស់នៅរួមទាំងលក្ខណៈវិនិច្ឆ័យបែបសេដ្ឋកិច្ចផលិតភាពភាពប្រកួតប្រជែងរបស់ប្រទេសស្ថានភាពទីផ្សារការងារនិងកម្រិតចំណេញរបស់វិស័យប៉ុន្តែភាគីតំណាងនយោជកនិងភាគីតំណាងកម្មករនយោជិតมันតន់អាចបញ្ជាក់អំបាននៅតួលេខដែលជាគោលចំហផ្លូវការរបស់ខ្លួននៅឡើយទេដោយស្នើសុំប្រជុំផ្ទៃក្នុងរបស់ខ្លួនម្ដងទៀតសិន3នឹងរៀបចំកិច្ចប្រជុំបន្ទាប់នៅថ្ងៃទី24ទី31ខែសីហាទី7ទី14និងទី22រួមទាំងថ្ងៃទី23ខែកញ្ញាឆ្នាំ2022នៅទីតាំងស្ថិតនៅទីដីការក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចាចឹងទេប្រិមត្តទូតសិកជននេះគឺជាដំណឹងដ៏សារតមួយសម្រាប់បងប្អូនកម្មកររួមទាំងនិយោជកដែលគាត់ធ្វើការនៅតាមស្ថាប័នមិនថានៅតាមបណ្ដាស្ថាប័នឯកជនឬក៏រដ្ឋក្តីនោះទេគឺថាមានដំណឹងល្អជូនសម្រាប់ពួកគាត់ហើយជាពិសេសគឺសម្រាប់កម្មកករកម្មការនីតែម្ដងចា